បាទសួស្តីមិត្តមិត្តយុវវ័យទាំងអស់គ្នាបាទនេះគឺជាការបង្ហាញនៃការយើងចង់លក្ខណៈថាថត screen អេក្រង់ទូរស័ព្ទរបស់យើងហ្នឹងឧទាហរណ៍យើងមើលវីដេអូគេអញ្ចឹងយើងចង់ថត screen វីដេអូគេយើងមិនទុកមើលនៅពេលក្រោយអញ្ចឹងណាពួកប្រភេទពួក Android និងពួក iOS បាទពួក iOS វាមានវាមានកម្មវិធីស្រាប់វាមានកម្មវិធីស្រីនវាស្រាប់បាទកម្មវិធីវា screen recorder ហ្នឹងនេះបើពួក Android យើងត្រូវមិនថា Android មិនថា iOS សំខាន់ដល់យើងចង់ប្រើមួយណាក៏បានបាទបើសិនជាយើងចង់ប្រើពួក Android យើងត្រូវការដោនកម្មវិធី Do Recorder នេះពួក iOS ក៏យើងត្រូវដោវាក៏បានដែរដល់យើងចង់ប្រើបាទនេះ Do Recorder ហ្នឹងយើងចូលវាចឹងមកហើយយើងកនិចវាចូល Facebook យើងចូល email យើងរួចមកបើយើងចង់បើថាយើងចង់ screen ហ្នឹងចង់ថតចម្លងហ្នឹងចូល upload ចូល Do Recorder នេះយើងចូលអាទី3នេះមកហើយបើសិនយើងចង់ save វីដេអូដែលយើងថត screen រួចយើងចង់ទុកនៅកាមេរ៉ារលយើងចូល alert នេះមកប៉ុន្តែ complete ចំណុចមួយទៀតត្រូវតែបើកសំឡេង voice វាផងបាទតែយើងអត់បើកសំឡេង voice ទេសំឡេងតែខាងក្រៅដែលយើងនិយាយហ្នឹងគឺវាអត់ឮទេវាឮតែវីដេអូដែលយើងថតទេបាទឮតែវីដេអូខាងក្នុងទេបាទហើយពេលនេះវាមានតែប៉ុណ្្នឹងទេបាទសូមអរគុណច្រើនបាទសូមជំរាបលា